Kumrong Prek Chik Funan Techo, Nung Trug Bakkerthan Sang Sang, Nutheity Pram Kai Seha, Chanam Pi Pom of Hibun. Some that today home and night, the Juron Tiny Prehigan Jack Cambodia, Ban Banja Yan Chubash Bata, Kumrong Prek Chik Funan Techo, Nung Trug Bakkerthan Sang Sang, Nutheity Pram Kai Seha, Chanam Pi Pom of Hibun Kamuni. Car Banjet Nay Trug Bantu Lang, the Knum Petit Support, Nut Out of Naka, Plurka, Kampung Pai on the Chicken Boat, Nutheity Pramu with Kami Tuna, Chanam Pi Pom of Hibun. សូមជម្រាបថាព្រះជីហ្វូណុនតេជោគឺជាគម្រោងផ្លូវទឹកប្រវត្តិសាស្ត្ររបស់កម្ពុជាដែលតភ្ជាប់ផ្លូវទឹកសាបទៅកាន់ផ្លូវទឹកសមុទ្រខណៈដែលគម្រោងនេះត្រូវបានរៀបរៀងរដ្ឋាភិបាលអនុម័តឲ្យអនុវត្តកាលពីពាក់កណ្ដាលឆ្នាំ2021កន្លងទៅតាមការសិក្សាគម្រោងនេះមានប្រវែង150គីឡូម៉ែត្រចាប់ផ្ដើមពីចំណុចព្រែកតាកែវនៃទន្លេមេគង្គឆ្លងកាត់តាមព្រែកតាឯកនៃទន្លេបាសាក់រួចចូលតាមព្រែកតាហ៊ីងនៃទន្លេបាសាក់
ខេត្តតាកែវខេត្តកំពតនិងខេត្តកែបសម្រាប់ការសាងសង់ផ្លូវទឹកនេះមានទទឹងមុខកាត់ផ្នែកខាងលើប្រវែង100ម៉ែត្រនិងមុខកាត់ផ្នែកខាងក្រោមប្រមាណជា80ម៉ែត្រនិងជម្រៅទឹកប្រមាណជា5.4ម៉ែត្រជម្រៅនាវាចរ៤.7.2ម៉ែត្រនិងកម្រិតសុវត្ថិភាព0.7.7ម៉ែត្រនិងមានកន្លងនាវាចរចំនួន2កន្លងអាចចេញចូលនិងជៀសគ្នាបានដោយសុវត្ថិភាព កម្ពុជាប្រកូលកិច្ចសន្យាដំឡៃ100ពាន្លានដុល្លារដល់ក្រុមហ៊ុនបារាំង កិច្ចសន្យានេះមានទំហំទឹកប្រាក់ចំនួន92លានអឺរ៉ូស្មើនឹង100ពាន្លានដុល្លារអាមេរិកដែលគ្របដណ្ដប់ទៅលើការសាងសង់បំពង់បងទឹកឆៅថ្មី២ទន្លេមេគង្គនិងខ្សែបណ្ដាញថ្មីមួយដែលមានសមត្ថភាពក្នុងការធ្វើប្រតិកម្មទឹកស្អាតមានប្រមាណជា16,500,000ក្នុងមួយថ្ងៃការដ្ឋានសំណង់នេះនឹងបង្កើតការងារបានចំនួន1,600កន្លែងខណៈដែលកម្មករនិងអ្នកមើលការ ភាគច្រើននឹងត្រូវបានជ្រើសរើសជាជនជាតិខ្មែរទន្ទឹមនឹងនេះចំនួនស្ត្រីត្រូវបានគេរំពឹងថានឹងគ្របដណ្ដប់30%នៃកម្លាំងពលកម្មសរុបជាមួយគ្នានេះដែរដើម្បីកាត់បន្ថយផលប៉ះពាល់ទៅលើបរិស្ថានក្រុមហ៊ុន Vinci Construction Grand Project គ្រោងនឹងប្រើប្រាស់បេតុងដែលបញ្ចេញកាបូនតិចជាង30មូលនៃមូលដ្ឋានស្តង់ដារប្រមាណជា30%នឹងរៀបចំឡើងបន្ទះសូឡាប្រវែង 9.5 ម៉ែត្រការ៉េដើម្បីអាចបំពេញតម្រូវការថាមពលរបស់រោងចក្រចំនួន15%នៃតម្រូវការសរុបលើពីនេះទៅទៀតក្រុមហ៊ុនក្រុងដាក់ឲ្យពង្រីប្រព័ន្ធដំណោះស្រាយប្រកបដោយភាពឆ្នៃប្រឌិតដែលហៅថា Smart User ដែលបង្កើតឡើងដោយក្រុមហ៊ុន បសុពលរីគឺជាផ្នែកមួយនៃកម្មវិធីរបស់រដ្ឋាភិបាលកម្ពុជាក្នុងការផ្គត់ផ្គង់ទឹកស្អាតឲ្យបានដល់ប្រជាជនទូទាំងប្រទេសនៅត្រឹមឆ្នាំ2030ហើយនឹងត្រូវផ្គត់ផ្គង់ដល់ប្រជាជនចំនួន75ម៉ឺននាក់ដែលរស់នៅភាគខាងជើងនៃរាជធានីភ្នំពេញនៅត្រឹមឆ្នាំ2028ខាងមុខ កម្រងនេះនឹងអាចទាក់ទាញបានអត្ថប្រយោជន៍ពីក្រុមអ្នកជំនាញរបស់ក្រុមហ៊ុន Vinci Construction Grand Project នៅក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធធារាសាស្ត្រនិងបទពិសោធន៍ក្នុងការពង្រីកលទ្ធភាពប្រើប្រាស់ទឹកនៅក្នុងប្រទេសកម្ពុជាប្រាសាទអង្គរវត្តរបស់ខ្មែរជាប់ចំណាត់ថ្នាក់លេខ1នៅលើពិភពលោកជាកន្លែងទស្សនាព្រះអាទិត្យរះល្អបំផុត ប្រាសាទអង្គរវត្តបានជួបចំណាត់ថ្នាក់លេខ1ជាទីតាំងល្អបំផុតសម្រាប់ការទស្សនាព្រះអាទិត្យរះនេះបញ្ជាក់តាមគេហត្ថពលមូនីងដុតខមដុតយូខេបានប្រមូលទិន្នន័យនិងស្វែងរកពាក្យគន្លឹះថ្ងៃរះនៅក្នុងប្រទេសប្រមាណជា72ប្រទេសនៅជុំវិញពិភពលោកព្រឹត្តិការណ៍ថ្ងៃរះចំកម្ពុជាប្រាសាទអង្គរវត្តនេះ តាមទ្រឹស្ដីតារាសាស្ត្រគឺហៅថាសំរាត្រីដែលតែងតែកើតមានពីរដងនៅរដូវប្រាំង
ហើយកាត់ឡើងនៅអំឡុងខែមីនានិងសំរិទ្ធិនៅរដូវវស្សាកាត់ឡើងនៅអំឡុងខែកញ្ញាម្យ៉ាងវិញទៀតសំរិទ្ធិជាវេលាដែលថ្ងៃនឹងយប់មានរយៈពេលស្ទើរតែស្មើគ្នាហើយក្រៅពីនេះខែខ្លះថ្ងៃមានរយៈពេលវែងជាងយប់ហើយខ្លះទៀតយប់មានរយៈពេលវែងជាងថ្ងៃវិញ សូមជម្រាបថាប្រាសាទអង្គរវត្តត្រូវបានស្ថាបនាឡើងក្នុងព្រះបាទសូវរម័នទី2ចាប់ពីឆ្នាំ1113ដល់ឆ្នាំ1150ដែលជាមហាប្រាសាទដ៏អស្ចារ្យជាងគេមួយនៅក្នុងប្រវត្តិសាស្ត្រខ្មែរហើយបច្ចុប្បន្នក៏បានជាប់ឈ្មោះជាសំណង់សាសនាឋានដ៏ធំជាងគេនៅលើពិភពលោកផងដែរ ទន្លេសប៉ានីមិតខេត្តត្បូងឃ្មុំផ្ទុកទឹកបាន3លានម៉ែត្រគូបជាប្រភពទឹកដ៏សំខាន់ដែលអាចផ្គត់ផ្គង់ទឹកដល់ប្រជាពលរដ្ឋជាង5ពាន់នាក់ទន្លេសប៉ានីមិតនេះស្ថិតនៅក្នុងតំបន់បូរីទីប្រជុំជននៃខេត្តត្បូងឃ្មុំមានផ្ទៃក្រឡា43.4ហិកតាប្រវែង1800ម៉ែត្រនិងទទឹងជាមធ្យម4ម៉ែត្រដែលអាចផ្ទុកទឹកបាន3លានម៉ែត្រគូបដោយមានឈ្មោះដើមថាអាងតាវ៉ាន់ ជាកន្លែងមានប្រភពទឹកចេញពីធម្មជាតិនិងត្រូវបានកែពង្រីកនៅឆ្នាំ2016ហើយបានបញ្ចប់ការសាងសង់នៅឆ្នាំ2016សព្វថ្ងៃក៏បានក្លាយជាប្រភពទឹកដ៏សំខាន់សម្រាប់ផ្គត់ផ្គង់ដល់ប្រជាពលរដ្ឋជាង5ម៉ឺននាក់និងរោងចក្រទឹកស្អាតមួយកន្លែងស្ថិតនៅក្នុងភូមិនិគមលឺឃុំស្រឡប់ស្រុកត្បូងឃ្មុំ លើពីនេះទៅទៀតប្រភពទឹកមួយនេះក៏មានអាងសោភ័ណភាពប្រវែង1000ម៉ែត្រនិងទទឹង400ម៉ែត្រសម្រាប់ជួយរំដោះទឹកចេញពីទន្លេសប៉ានីមិតក្នុងរដូវវស្សាតែជាពេលដែលទឹកពេញទន្លេផងដែរ ទីបំផុតរុស្ស៊ីហៅអាមេរិកថាសត្រូវពេញមាត់ ជាលើកដំបូងហើយរុស្ស៊ីបានហៅសហរដ្ឋអាមេរិកថាជាសត្រូវដែលសម្ដីនេះចេញពីមាត់អ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមត្រីផេសកូវផ្ទាល់តែម្ដងថ្លែងទៅកាន់អ្នកសារព័ត៌មានកាលពីថ្ងៃអង្គារទី4ខែមិថុនាលោកផេសកូវបាននិយាយថា ការបដិសេធរបស់ទីក្រុងវ៉ាស៊ីនតោនដែលមិនអនុញ្ញាតឲ្យអតីតតាហ៊ីនជើងទឹកអាមេរិកអធិការកិច្ចអាវុធរបស់អង្គការសហប្រជាជាតិនិងសហការីអូលធីលោកស្កតរីតធើធ្វើដំណើរទៅកាន់ទីក្រុងភីតបឺកគឺបង្ហាញពីយុទ្ធនាការដ៏ឃោរឃៅក្នុងការរៀបរៀងពលរដ្ឋអាមេរិកមិនឲ្យប្រស័យតាក់ទងជាមួយនឹងសហព័ន្ធរុស្ស៊ីឥឡូវនេះយើងគឺជាសត្រូវរបស់គេហើយគេក៏ជាសត្រូវរបស់យើងដែរ ដំបូងឡើយរុស្ស៊ីមិនដែលហៅសហរដ្ឋអាមេរិកថាជាសត្រូវពេញមាត់ដូចនេះទេពោលគឺទីក្រុងមូស្គូធ្លាប់តែហៅទីក្រុងវ៉ាស៊ីនតោននិងប្រទេសលោកខាងលិចដែលឧបត្ថម្ភនិងបំពាក់បំពន់អ៊ុយក្រែនក៏ដូចជាដាក់ទណ្ឌកម្មរុស្ស៊ីថាជារដ្ឋអមិត្តឬគូបដិបក្ខប៉ុណ្ណោះយ៉ាងណាក្តីគឺនៅមិនទាន់ដឹងច្បាស់ថាតើការប្រើពាក្យសត្រូវបែបនេះ អាចធ្វើឲ្យលោកប្រធានាធិបតីវ្លាឌីមៀរពូទីនផ្លាស់ប្តូរគោលនយោបាយលើគូប្រជែងដែរឬអត់គ្មានអ្វីដែលត្រូវឆ្ងល់ឡើយគឺដឹងច្បាស់ថាការប្រើពាក្យពេចន៍ខ្លាំងៗបែបនេះគឺបន្ទាប់ពីការសម្រេចចិត្តរបស់ទីក្រុងវ៉ាស៊ីនតោនអនុញ្ញាតឲ្យទីក្រុងគីវប្រើប្រាស់អាវុធដែលផ្គត់ផ្គង់ដោយអាមេរិកប្រឆាំងទៅនឹងគោលដៅនៅក្នុងប្រទេសរុស្ស៊ី ទូបែបនេះក្តីអ្នកនាំពាក្យសន្តិសុខសេតាពីមានលោកជិនខាប៊ីបានចេញមុខបញ្ជាក់ថារដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនមិនចង់ឲ្យការប្រឈមមុខដាក់គ្នារវាងទីក្រុងគីវនិងមូស្គូប្រែក្លាយទៅជាសង្គ្រាមលោកលើកទី3ទេអ៊ុយក្រែនអាចប្រើអាវុធអាមេរិកបាញ់ចូលរុស្ស៊ីបានតែលើគោលដៅបន្ទាយទីតាំងបាញ់ផ្លោនិងមូលដ្ឋានយោធាដែលរុស្ស៊ីប្រើដើម្បីបង្កើតតំបន់ត្រនាប់ប៉ុណ្ណោះ